សួស្តីអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះ Channel Don CEO នឹងលើកយកព័ត៌មានតាក់ទងជាមួយនឹងតារាសម្ដែងថៃដ៏ល្បីឈ្មោះគឺកញ្ញាណាំតានលោកអ្នកពិតជាធ្លាប់បានទស្សនានៅការសម្ដែងខ្សែភាពយន្តដ៏ប៉ិនប្រសប់របស់កញ្ញាហើយលោកអ្នកតែងតែសរសើរមិនដាច់ពីមាត់អំពីភាពក្រមិចក្រមើមឆ្នាស់ឆ្នើមនឹងសរគុតសង្គមគួរឲ្យស្រឡាញ់របស់កញ្ញាប៉ុន្តែមានប្រិយមិត្តតិចតួចប៉ុណ្ណោះដែលបានដឹងអំពីប្រវត្តិរបស់កញ្ញាថ្ងៃនេះ Channel Don CEO នឹងលើកយកព័ត៌មានតាក់ទងជាមួយនឹងកញ្ញាដើម្បីចែកជូនប្រិយមិត្តជាទីស្ដាប់កញ្ញាណាំតានដែលមានឈ្មោះពេញថាភីជុកកណាវងសារ៉ាត់តាណាស៊ីនកញ្ញាគឺជាតារាសម្ដែងនិងតារាបង្ហាញម៉ូដដ៏មានឈ្មោះបោះសម្លេងនៅក្នុងប្រទេសថៃកញ្ញាបានកើតនៅថ្ងៃទី30ខែសីហាឆ្នាំ1991នៅក្នុងខេត្តឈៀងម៉ៃនៅក្នុងប្រទេសថៃហើយមកដល់ឆ្នាំ2020នេះកញ្ញាមានអាយុ29ឆ្នាំហើយកញ្ញាមានកម្ពស់1.72 ម.ចំពោះការសិក្សាវិញកញ្ញាបានបញ្ចប់ការសិក្សាផ្នែកបរិញ្ញាបត្រគ្រប់គ្រងមុខជំនួញនៅសាកលវិទ្យាល័យ Rangsit Universityនៅពេលទំនេរកញ្ញាចូលចិត្តលេងកីឡាដូចជាកីឡា badminton កីឡា cheerleading និងកីឡា soccer ចំពោះរឿងស្នេហាវិញកញ្ញាមិនទាន់រៀបការទេប៉ុន្តែកញ្ញាមានទំនាក់ទំនងស្នេហាជាមួយនឹងតារាសម្ដែងនិងតារាចម្រៀងគឺលោកហើយផាទីតពីស៊ីតគុលពោមីនគឺចប់តែប៉ុណ្ណេះសូមអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច Subscribe Like Share និងរូបកណ្ដឹងទៅកាន់ Channel Don CEO ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ